VA អា VA ប្រេកនេះសម្រាប់ឆាយទៅមើលតំខ្ញុំធម្មតាតំខ្ញុំnokមកអានេះអានោះមកហ្វាទៅអានេះវាបង្ហាញថាហ្វាហើយនៅទេបើយើងចង់ឆាយវាសរុបទៅអស់ខ្ញុំចុចអានេះហ្វាដែរវេ1ចំណើតវេ2ចំណើតវេ3ចំណើតអានោះមិនន័យថាអានោះហ្វាទេខ្ញុំចង់ដឹងអំពីមិញអំពីវាអំពីសូទៅលើអីគេសូទៅលើមកហ្វាឬមិនសូទៅហ្វាសរុបអំពីនេះគឺវាសូទៅលើហ្វាសរុបអញ្ចឹងបើយើងចង់ឆាយលើមួយហើយនេះមួយច្រើនមែនហើយហ្វាសរុបបាន50តែអញ្ចឹងវេអត់ទៅអានោះវាសរុបសរុបពេលក្នុងករណីដែលយើងកំពុងប្រើប្រាស់គឺវាបង្ហាញទៅលើ status របស់ flow ដែរក្នុងកន្លងទី3ហ្នឹងហើយចំណាយខ្លួននេះគឺវាតូតោគឺស្រុកពីទិន្នន័យដែលយើងប្រើពីមុនមកនិងតលបាច់មកតលបច្ចុប្បន្នហ្នឹងតូតោទៅលើគីឡូវ៉ាត់អានេះជាធម្មតាគឺវាគិតពីវ៉ាត់តែដល់ពេលវាឡើងទៅទីទៅវាឡើងគីឡូនេះឡើងមេឡើងមេក្បាត់មេក្បាត់វាធ្វើមិនបានគិតជាគីឡូវ៉ាត់អាហ្នឹងយើងគុណនឹង10គុណនឹង10ឬគុណនឹង1000គុណនឹងមក1000ហ្នឹងហើយអាវ៉ាត់នេះយើងគុណនឹងមក1000នេះទៅបញ្ចេញមកគីឡូវ៉ាត់ហើយមួយទៀតអានេះយើងឆែកទៅលើ power reactive power active អានេះ power active នេះ power reactive នេះ power apparent ហើយនេះមួយទៀតអានេះយើងឆែកទៅលើ file នីមួយវាដល់ប្រមាណហ្នឹង 1 2 3ទៅលើវាមានទទួលឲ្យចំពោះក្នុងការ set up ទៅលើ city យើងចូលទៅឲ្យវាមែនតែនេះណាមែនតែណាថាមើលទៅមែនតែណាតោះទៀតយើងចូលវា set up ហើយ password វាគឺ00អញ្ចឹងយើងចុច OK មកហើយយើងយកពាក្យ master classic តោះយើងធ្លាក់ចុះមកខាងគេគឺយើង set ទៅលើ city primary អញ្ចឹង city យើងថា rate យើងឡើង300 city យើងឡើង400អញ្ចឹងយើងឆែក set up ទៅតាម city ហ្នឹងចាំមើល city របស់យើងឡើងទៅពេលណាំពាក់ cityយើងសេខុសហ្នឹងវាដើរអត់ហ្នឹងគឺវាខុសក៏វារីកហ្នឹងអញ្ចឹង city primary អញ្ចឹង400ហើយ city secondary អញ្ចឹង5ពេលអញ្ចឹងបើយើងចង់ add នេះយើងចុចទៅលើវា OK ទៅហើយយើង add តាមហ្នឹងបាទត្រូវហើយបើយើងចង់ add នេះយើងចុចទៅលើហ្នឹង add ទៅយើង add តាមហ្នឹងហើយអញ្ចឹងយើងបែរមកវិញមានបណ្ដាទៅលើ power max របស់យើងអញ្ចឹង
stop stop đặt tạo đi sai stop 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 stopហើយយើងចុច mode ហើយដាច់ model ឲ្យ0មកគេឥឡូវយើងស្តាតម្ដងទៀតបើយើងបងចង់ឲ្យកែintro មក intro ឲ្យយើងអាច intro វាលោតទៅមកយើងអាចឡើងចុះបានហើយទៅជាមកខ្វាអីចឹងណា